អញ្ចឹងយើងគណិតវិទ្យាអំពីលំហាត់គណនាគណនាលេខអញ្ចឹងអាលេខនេះយើងមានអញ្ញត្តិនៅខាងឆ្វេងផងខាងស្ដាំផងកាលលើកមុនយើងគណនាលេខតែលេខដែលមានអញ្ញត្តិនៅខាងមុខឯងខាងក្រោយអត់មានទេអញ្ចឹងយើងគណនាថាម្ដងនេះយើងគណនាលេខដែលមានអញ្ញត្តិនៅខាងឆ្វេងផងខាងស្ដាំផងតែយើងគណនារបៀបម៉េចចាំមើលជាមួយអ្នកគ្រូឥឡូវយើងមើលលេខដែលមានអញ្ញត្តិយើងទុកនៅខាងមុខ ហើយលេខដែលអត់អញ្ញត្តិយើងទុកនៅខាងក្រោយអញ្ចឹងយើងទុកលេខដែលមានអញ្ញត្តិនៅខាងមុខអញ្ចឹងលេខមានអញ្ញត្តិគឺ 2x 2x បូកជាមួយ 3x 3x ដល់ ជាមួយ 3x 3x បូក អានេះអត់មានអញ្ញត្តិទេ ចា ចាំបោះមកខាងនេះអញ្ចឹងយើងមើលខាងនេះមានអញ្ញត្តិអញ្ចឹងខាងនេះសញ្ញាអីអត់មានអញ្ចឹង អត់មាន អត់មានគឺមានន័យថាសញ្ញាអីសញ្ញាអីដែលលោកគ្រូតែងប្រាប់សញ្ញាបូកបោះឆ្លងសញ្ញាស្មើคล้ายទៅជាសញ្ញា ដក ដកដក 2x អានេះសញ្ញាដកបោះឆ្លងសញ្ញាស្មើคล้ายទៅជា បូក បូកបូក 2x អញ្ចឹងអស់ហើយនៅ អស់ហើ អស់ យ ហើយអញ្ចឹងយើងដាក់សញ្ញាស្មើស្មើឲ្យ45អញ្ចឹងយើងមើលខាងនេះម្ដងអានេះសុទ្ធតែមានអញ្ញត្តិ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 នេះអត់អ អញ្ញាត អញ្ចឹងវាជាសញ្ញាអី ញ្ញាបូក សញ្ញាបូកនៅពេលដែលបោះឆ្លងសញ្ញាស្មើคล้ายទៅជាសញ្ញា ដ ដ ក កដកម៉ាន ដក40 40ចឹងយើងគណនាមក 2x បូក 3x បានម៉ាន 5x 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 ដក 3x នៅសល់2 2x 2x ដក 2x សល់0 0អញ្ចឹងនៅសល់ម៉ាន2 2x អញ្ចឹងយើងបាន2 2x ស្មើអានេះ45ដកឲ្យ40នៅសល់ប៉ុន្មាន សល់ ចានៅសល់5អញ្ចឹងយើងមើល 2x លេខដែលមានអញ្ញត្តិជាប់គ្នាគឺមានន័យថាវាជាសញ្ញាគុណនៅពេលដែលបោះឆ្លងសញ្ញាស្មើคล้ายទៅជាចែកអញ្ចឹងយើងទាញរក x ស្មើ5ចែកឲ្យប៉ុន្មានចែកឲ្យ2នេះគឺជាចំចម្លើយដោយសារលេខវាចែកដល់តដាច់។